បាទសួស្តីបងប្អូនហើយមួយទៀតហើយហើយអរគុណបងប្រុសដែលបានកំងហើយគាត់កំងប្លែកបកដែរគាត់កំងដាក់ឡានព្រោះឡានគាត់តខ្នាតហ្នឹងបានដាក់ចូលនេះគាត់កំងហើយកាត់ជើងក្រោមនេះគ្រូគាត់បត់នេះចងយើងប្រើខ្សែខ្សែចងកាត់ត្រឹមហ្នឹងនេះកម្ពស់ពីលើដល់ក្រោមនេះ1ម៉ែត្រ1ទឹកនេះគាត់ដាក់ចូលគូតឡានគាត់គាត់កំងចឹងហើយអរគុណបងប្រុសច្រើនមែនតើដែលបានជួយកំងខ្លែងហើយក៏អរគុណដល់បងបងផ្សេងទៀតដែលបានខមមិនហើយជួយលើកទឹកចិត្តគ្រប់គ្រងរហូតហើយក៏អរគុណភាសាទៀតសម្រាប់បងបងដែលបានជួយទិញឬក៏ជួយកំងឲ្យបានផ្សេងផ្សេងអញ្ចឹងអរគុណច្រើនបងបងហើយសម្រាប់ខ្លែងនេះគឺខ្នាតកម្ពស់កម្ពស់1ម៉ែត្រ70ស្លាប1ម៉ែត្រ30រៀងនឹងមិនមកទេស្អាតអត់បងប្អូនរៀងគេឡើងអែមស្រែមហ្មងទៅស្អាតយ៉ាងដែរ។